បាទឥឡូវនេះយើងរៀបចំឡើងអតេះភ្លើងហើយអតេះភ្លើងគេវែងមែនតើយើងជិះតាមនឹងរហូតអ្នកនរគ្នាឡើងទៅលើភ្នំតកកនៅមន់ប្លង់ណាណោះខាងនោះខ្ពស់អ្នកនរគ្នាណោះខាងនោះកាលហ្នឹងបានថ្ងៃជះមកបន្តិចជះតិចតែព្រិលអត់ធ្លាក់អត់រលាយអ្នកនរគ្នាហុយសែងឡើយនេះ ជះមកល្អមែនតើរដមានថ្ងៃអញ្ចឹងហ្នឹងអានេះធ្វើបន់ត្រូវនៅតាមផ្លូវធ្លាក់ព្រិលទាំងអស់ឥឡូវដោយសារតែព្រិលវាលាយខ្លះអីខ្លះអញ្ចឹងទៅយើងឃើញសខ្លះឃើញទេសភាពខៀវខ្ចីខ្លះបើសិនជាបងប្អូនអរគ្នាឃើញព្រិលសស្គូមកអត់ស្អាតវិញទេអ្នកនរគ្នាវាអត់មាន color ដល់មកអញ្ចឹងទៅយើងឃើញ color ឃើញអីឃើញថ្ងៃឃើញអីព្រះអាទិត្យអីនេះស្អាតមែនតើ Good morning អ្នកទាំងអស់គ្នាថ្ងៃនេះរៀបចំស្អាតមែនតើបាទគឺថា ទៅលើភ្នំតកកដើម្បីបង្ហាញបងប្អូនអរគ្នាថាតើនៅមន់ប្លង់នេះត្រជាក់បែបណានិយាយក៏ហុយផ្សែងដែរបាតដក8កៅអៅគឺ3ជាន់បាតដៃសុទ្ធតែមានយ័ន្តការពារកម្ដៅថ្ងៃកម្ដៅបាទស្អាតទៅទៅអ្នកនរគ្នាឃើញទេវាក្រោយតិចមើលបាទជូរទេប៉ុណ្ណឹងអ្នកនរគ្នាតោះបាយ មែនតើអ្នកនរគ្នាដោយសារខ្ញុំពាក់កៅអៅក្រាស់អញ្ចឹងយើងអាចដើរបានទលេនៅខាងក្រោមបាននេះឡើងលើភ្នំមន់ប្លង់ផ្ទាល់ហ្មងណាជាអតេះភ្លើងឡើងមិញកន្លះម៉ោងតែមកឡើងមកដល់នៅខាងក្រោមជ្រៅហ៎បងប្អូនអើយមើលទៅឃើញប្លែកភ្នែកហ្មងណាសាយកដើរបានឃើញណាហើយមានគេ hiking ណា hiking ឡើងដល់កំពូលខាងលើទៀតហ៎ខ្ពស់មែនតើអានេះកន្លែងកញ្ចក់វងមូលគេឲ្យយើងថតរូបហ៎ មកដល់ហើយអ្នកនរគ្នានេះភ្នំតកកគេនៅខាងក្រោយខ្ញុំនេះអូយធំមែនទែនកាមេរ៉ាមកនិយាយបងប្អូនអរគ្នាមកលេងប្រទេសបារាំងកុំភ្លេចមកលេងមុនប្លង់ផងឲ្យស្គាល់ភ្នំមុនប្លង់អ្នកនរគ្នាហើយបើយើងមានលុយច្រើនយើងអាចទៅលេងនៅ Switzerland នេះបានម្យ៉ាងមែនទែនដើរលេងបារាំងមកលេងខែលងាសប្បាយហើយមិនសូវជាលងាមែនទេឲ្យតែពាក់កៅអៅចិត្តចិត្តមកបងប្អូនអរគ្នានេះតែទិភាពស្អាតមែនទែនលេងចុះទៅខាងក្រោមរូងភ្នំតកកនៅខាងក្រោមបងប្អូននេះ ចុះទៅអត់មានភ័យផងរៀងធម្មតាដែរសុបាយមែនតើនេះយើងជិះ cable car អ្នកនរគ្នាខ្ញុំអត់ដឹងថាសវត្តខ្ញុំបានដល់ cable car សល់លុយមែនតើ cable car គេយើងចុះទៅផ្ទះតកកតែមិនដឹងថាតកកនៅអាលាយអត់ទេណាចង់ទៅមើលថាបើសិនមានផ្ទះតកកទៀតឬទៅសុបាយទៀត cable car គេអត់សូវខ្ពស់ទេអ្នកនរគ្នាតែ3000 3000ម៉ែត្រចុះក្រោមឯងបាទអាចូលមកយេ we did it លយមែនតើយើងជិះតែពីរនាក់ក៏បានដែរលយហ្នឹងណាគេចាំបាច់ជិះមួយយើងឯងដោយសារយើងបង់លុយពេញសាកនៅវៀតណាមមើលមកអាហ្នឹងឲ្យជិះ5 6នាក់អស់នេះរៀងកក់ក្ដៅគ្រាន់បើដែរប៉ុន្តែបងប្អូនអរគ្នាចង់ដឹងថាសីតុណ្ហភាពឥឡូវហ្នឹងមែននេះដក7តែស្ថិតនៅលើភ្នំនេះប្រហែលជាដក9អីហើយព្រោះនៅក្រោមដក7ណាអ្នកកាមេរ៉ាភ័យអា ភ័យអា បាទចេញទៅហើយដល់គ្នាអ្នកកាន់កាមេរ៉ាភ័យគេតោងចេះគេដៃតោងចេះអេ take a deep breath ឯងស៊ឺស្អាត លយណាស់អ្នកនរគ្នាអូយណែស្អាតខ្លាំងមែនទែនហ្មងណាអានេះតកធម្មតាយើងជិះ cable car ឃើញតែភ្នំទេតែលើកនេះជិះ cable car ឃើញតកអាអូយលយមែនទែនមួយអ្នកនៅគេជិះគេមិនអីហ៎ហ្នឹងណាជិះអាហ្នឹងមានអីណែធម្មតាតា ឯងឡើងញាត់ដៃនេះ អាណែស្អាតណាស់គេមានជិះស្គីមើលសួរគេមើលក្រៃឡូបានជិះស្គីដែរបាទកន្លែងគេជិះស្គីតកអូយវ៉ាវលយមែនតើតែជាខ្លាចនេះជិះស្គីនេះគេមានការណែនាំការជិះស្គីច្រើនមែនតើយើង first trial អញ្ចឹងមិនតាន់ជិះទៅជិះមិនស្រួលអ្នកនរគ្នាកំហាប់តកខ្ពស់ណាខ្ពស់ខ្ពស់មែនតើអញ្ចឹងខ្ញុំអត់តាន់អាចជិះស្គីបានទេការស្លៀកពាក់ហ្នឹងក៏ត្រូវការចិត្តចិត្តដែរខ្លាចជិះស្គីឲ្យឡើងមកវិញអញ្ចឹងសុំដើរលេងសិនហើយនេះភ្លើងអ្នកនរគ្នាយើងបើកមើលឃើញក្នុងហ្មងក្នុងតកកជ្រៅណាមិនដឹងប្រហែលម៉ែត្រទេណាបុកទៅហ្មងលង្កកយកឲ្យដំកក់វាយទៅនេះអត់អាលាយទេបាទអត់អាលាយហ្មងបាទវាមានខាងឆ្វេងនិងខាងស្ដាំយើងទៅមួយណាអញ្ចេះតែអីទ្រាំបានទ្រាំបាន1ម៉ោង2ម៉ោងអីដោយសារយើងដាក់ក្តៅក្តៅលើដៃហើយដាក់ក្បាលនេះដាក់អាក្តៅក្តៅអ្នកនរខ្ញុំទិញនឹងក្រោមមួយ1ម៉ារ៉ូ5000 បាទអ្នកផ្សេងគាត់ឡើងបិទមុខឡើងចិត្តចិត្តហ្មងណា Ice cave អ្នកទាំងអស់គ្នាល្ងិតស្លប់អញ្ចឹងខ្ញុំអត់ដឹងថាមើលតាមណាទេបាទអានេះគេពងកាយតកបងប្អូនអរគ្នានេះតកអានេះគេបិទនេះនេះនេះតកបងប្អូនអរគ្នាគេធ្វើ My God តកមែនតើ Oh my God តកមែនតើអ្នកនរគ្នាគេគ្របពីលើនោះទៅជាឃើញនៅក្នុងកាមេរ៉ាឃើញច្បាស់ហ៎វ៉ាវតបងខ្ញុំស្តបងខ្ញុំស្មានជ័រតែគាត់មិនជ័រណាតកមែនតើម៉ែនេះទៀតនេះអូខាងនេះក៏តកដែរបងប្អូនអរគ្នាចឹងតកហ្នឹងគឺគេយកទៅធ្វើទឹកញ៉ាំតាទឹកហូរចេញមកខ្លាចជាតកចឹងក្នុងហ្នឹងកកទាំងអស់វ៉ាវកកទាំងអស់ហ្មងអ្នកនរគ្នាក្រុមនេះផ្លូវយើងដើរទៅខាងមុខប៉ុន្តែមានអារម្មណ៍ថាត្រជាក់ខ្លាំងជាងអាមិញទៀតដោយសារតែអានេះវាចូលដក10ជាងហើយ11 12ហើយត្រជាក់ឡើងសេពហ្មងប៉ះដៃស្រោមដៃខ្ញុំឲ្យមានប្រដាប់កម្ដៅទៀតនៅអត់នៅអត់ឈ្នះអ្នកនរគ្នាវាចូលកាន់តែជ្រៅកាន់តែត្រជាក់ហ្មងលងសូខូលហ្មងបងប្អូនអើយមកលេងមកសុបាយនេះអញមិនបាច់ខ្លាចត្រជាក់ទេពេលឲ្យចិត្តចិត្តមកតោះឥឡូវយើងចេញទឹកខាងមុខបន្តិចអូកន្លែងនេះដូចតកអញ្ចឹងបងប្អូនទាំងអស់គ្នានេះនេះដូច ski អញ្ចឹងអង្វែងរហូតមកដល់នេះហ្មងជិះទៅរូកន្លែងនេះគេត្រង់ជួថតដឹងថតអីគេនេះដុំតកហ្នឹងនៅជុំវិញពិភពលោកកន្លែងណាក៏មានដែរគឺគឺចង់និយាយអំពីអីមួយនៅក្នុងហ្នឹងបាទភាសាអង់គ្លេសខ្ញុំក៏អត់ចេះដែរខ្ញុំបកបានតែប៉ុណ្្នឹងទេប៉ុន្តែស្អាតហ៎និយាយទៅសមុទ្រនៅនេះគឺតម្លៃ49អឺរ៉ូវាវាស្មើ60ដុល្លារតាំងជាអតេះភ្លើងឡើងមកតាំងជិះ cable car ចុះមកហើយតាំងថ្លៃចូលអាហ្នឹងគឺគិតលុយចូលគ្នាហ្មងបងប្អូនចង់ដើរទៅណាក៏ដើរទៅខ្ញុំគិតថាអត់ថ្លៃទេអ្នកទាំងអស់គ្នាអត់ថ្លៃប៉ុណ្ណឹងបានដើរលេងច្រើនបើយើងទៅលេងនៅវៀតណាមសមុទ្រវាជិត100ដុល្លារហើយអញ្ចឹងវាថ្លៃជាងនៅនេះតែ60រៀលមកគោកនេះអាចធ្វើពនាងបានអង្គុយអ្នកនរគ្នាដែលឃើញ Elsa និង Frozen ទេ Let it go អានេះឡើងបានទេចំជីហិនតកដឹងតកៅអ្នកអស់នេះតកៅតកមុខវាតកៅតកឡើងអត់បានទេបាទមិនដើរ10នាទីផុតទេដើរ20នាទីក៏អត់ផុតដែរនេះវាវិញពេលវាមាន activity ធ្វើច្រើននេះមើលទៅឃើញស្អាតតោះអ្នកអស់គ្នាចឹងអត់ខាតទេមកលេងអីឡើយនេះអីសប្បាយហ្មងបាទបន្ទាប់ពីដើរមកហត់នៅក្នុង Ice Cave យើងត្រូវការឡើងកាំចរោដល់វែងនេះហើយជិះ cable car អ្នកនរគ្នាជិះរហូតទៅដល់ភ្នំតកកខាងលើនេះវិញដើម្បីមានអាតេះភ្លើងជិះទៅវិញអូយខ្ពស់មែនទែនបងប្អូនអរគ្នាបើខាងនេះវិញអត់សូវមានតកកធ្លាក់ច្រើនទេ Woo I made it គិតថានៅក្រៅតកកនៅបាន4 5នាទីចេញចឹងណាតែលើកនេះនៅចង់2ម៉ោងហើយគឺចេញបានយូរបាទរៀងស៊ាំអាកាសធាតុដែរមកបើសិនជាមកភ្លាមដើរកន្លែងតកកភ្លាមគឺដឹងតែឈឺហើយអ្នកទាំងអស់គ្នាមកតតែយើងស៊ាំយើងនៅក្នុងកន្ទប់ឬក៏ចេញបន្តិចបន្តិចចេញចូលចេញចូលមួយថ្ងៃទៅពីរថ្ងៃទៅរាងកាយសារពាង្គកាយយើងនឹងស៊ាំអាកាសធាតុបើមកចេញហ្មងផ្ដាសាយកដាស់ហើយពិបាកបងប្អូនទាំងអស់គ្នាមែនទែនអញ្ចឹងមិនថាត្រូវតែស៊ាំអាកាសធាតុខ្ញុំឆាប់ស៊ាំអាកាសធាតុត្រជាក់ឲ្យខ្ញុំមហាសែនខ្លាចត្រជាក់ឲ្យសំបីតែនៅខ្មែរនៅក្នុងកន្ទប់ក៏ខ្ញុំបើកម៉ាស៊ីនត្រជាក់លេង22ដែរអ្នកនរគ្នា20គី23អីដែរខ្លាចជាក់ហ្មងអ្នកខ្លះក៏បើកម៉ាស៊ីនជាក់ដល់16 17អីអាហ្នឹងអូមកដល់នេះអីធម្មតាហ្មងបាទនៅនេះដកមែនពាក់អាវពាក់អីគឺធម្មតាអត់បាក់អីខ្ញុំមកទិញកាហ្វេដើម្បីញ៉ាំនៅក្រោយភ្នំតកកមិនប្លង់តោះទៅរកកាហ្វេញ៉ាំចង់ដឹងថាកាហ្វេនៅលើភ្នំតកកនឹងតម្លៃប្រហែលដែរយើងចូលទៅសួរគេដៃយកទៅជាឲ្យបងប្អូនទាំងគ្នាទុំដកស្រោមដៃចេញកាន់អានេះចង់បានជាលោកហើយលោកអូចាក់មែនតើអូគេមានលក់ម្ហូប KK គេនេះនេះអ្នកនរគ្នាម្ហូបគេរបៀបត្រី salmon ត្រីអីចឹងណាគេហាន់ស្ដើងស្ដើងលាយមួយ cheese លាយមួយអីញ៉ាំណាហើយមាន pasta មានអីហើយមានកាហ្វេចង់សាកអាហ្នឹងមួយហីនងឆ្ងាញ់ឈ្ងុយឈ្ងុយដែរហ្នឹងណាខ្លាំងណាស់បងប្អូនអរគ្នាជាអអូស្អាតក៏ស្អាតត្រជាក់ក៏ត្រជាក់ដែរ មកលេងមកអត់ខាតទេបងប្អូនអរគ្នាអើយខ្ញុំនិយាយមែនមានកន្លែងដើរលេងស្អាតស្អាតច្រើនទៅជាក់ញ៉ាំកាហ្វេទៅជាក់ដៃមួយចំហៀងដាក់ដៃមួយចំហៀងចូលកប៉ៅថតទៀតបានបាទអូដោះស្រោមដៃផ្លេតណាបងប្អូនអរគ្នាឡើងចង់ក៏អស់ហើយឥឡូវសល់ដក8វិញមុននឹងដក11ទៅខាងក្រោមខេវមិញបងប្អូននៅខាងលើនេះក៏ថតរូបស្អាតដែរនេះម៉ោង4កន្លះហើយថ្ងៃចិត្តលិចទេបងប្អូនសូវក្តៅក្បាលដោយសារខ្ញុំដាក់កន្លែងនេះអានេះក្តៅខ្ញុំដូររហូតអ្នកនរគ្នាដាក់លើនឹងទៅក្តៅកន្លែងក្បាលហ្នឹងណាញ៉ាំបាយមិញភ្លេចញ៉ាំកាហ្វេឥឡូវសុំកាហ្វេបន្តិចសិនឲ្យបងប្អូនអ្នកនរគ្នាហើយអ្នកនរគ្នា they close already, so no coffee. នៅបារាំងណាតាម៉ោងណាបិទបិទហើយអត់មានបើគេអូផ្លូវនេះគេដើរទៅបានណាអត់ដូចយើងទេណានៅទុកម្នាក់ពីរនាក់អត់ទៅដល់ម៉ោងណាបិទគឺគេឲ្យចេញហ្មងអត់ពេលបងប្អូនអ្នកគ្នាខ្ញុំគិតថាខ្ញុំដើរទៅកន្លែងតំបន់តកកក្រមក្រមបងប្អូនអ្នកគ្នាមើលសិនឥឡូវទេភ្លើងគេមកយកហើយតាតែជ្រុលដើរលេងនេះបញ្ញាប់ទៅអីបងងាយណាបានឡើងមកលើភ្នំមុនប្លង់បងប្អូនអ្នកគ្នាអញ្ចឹងចុះទៅខាងក្រោមមើលសប្បាយអត់ល្អលអ្នកគ្នាល្អលណាបាទនៅក្រោមល្អលទៅយកដៃកាន់ខាងនេះអីដើមសួរល្អលព្រោះនេះតកកតាក្រោមតកកនេះនេះបើមានឆ្កែហ្នឹងលយហ្មងនាំឆ្កែដើរលេងឆ្កែគេគេវាអាលងាដែរខ្លាចតិចអះឆ្កែគេអត់សូវមានរោមហ៎អានេះអានេះខាងក្រោមរូងនេះហ่าមិនមែនរូងភ្នំទេណាអាតេះភ្លើងខ្សែអាតេះភ្លើងនៅលើតារូងនេះរូងក្រោមអាតេះភ្លើងតើបងប្អូនអរគ្នាល្អមែនតើហ្មងចុះមិនថាភាកច្រើនណារាល់ឆ្នាំហ្មងឲ្យតែនៅរដូវរងាគឺមានអ្នកស្លាប់ដោយសារល្អលតកកហ្នឹងគឺច្រើនណាស់នៅរដូវរងាបងប្អូនអរគ្នានេះខាងក្រោមផ្លូវហូតតកកខកនេះ snow ហ្មងជុំអីហ្នឹងអត់សូវធ្លាក់ snow សោះបើធ្លាក់ទេផ្លូវពិបាកដើរអល់ខ្លាំងដើរទៅលេងខាងលើភ្នំលើអឺ Mont Blanc ហ្នឹងគេមាន restaurant ហើយនឹងមានអូតែលគេមានតែមួយនៅខាងលើហ្នឹងណាអាហ្នឹងមិនដឹងថាត្រូវកក់មិនទេអាហ្នឹងហៅថ្លៃខ្លាំងអាហ្នឹងព្រោះអាហ្នឹងអាសាឃើញ snow អ្នកនរគ្នាឃើញព្រិលឃើញអីមកកូននោះវាកាយទឹក snow លេងថ្មអ្នកនរគ្នាឡើងតកកឡើងកកនៅដល់លើណហូមែនតើអូអានេះសុទ្ធតកកមកឡើងមើលភ្នំតកកមួយខ្ញុំមកអានេះមានការចរាយើងដើរដោយសារគេបាច់អំបិលទៅវាអត់សូវឃើញសកន្លែងនេះជាងដើរបានតែដើរតែប្រយ័ត្នប្រយែងបន្តិចឡើងតិចមើលឡើងតាមដានជើងគេអត់ល្អទេអានេះនៅអូអានេះនៅម្ដុំឡើងស្រាកផ្លើកនេះឡើងស្រាហ្មង Glisse tes ailes sous le tapis du vent. Voyage, voyage. នេះតាមដានទស្សនាវីដេអូ Mont Blanc ស្ថិតនៅក្នុងប្រទេសបារាំងហើយកុំភ្លេចជាមួយថ្នាំធ្មេញវ៉ាឡេម៉ាឡៃបងប្អូនអរគ្នាអាចរកទិញបាននៅតាម pharmacy ឬក៏តាមតំណាងចែកចាយនានានៅតាម online តម្លៃត្រឹមតែ7ដុល្លារហើយបើចង់បោះដុំនិងទិញបន្តអាចតាក់ទង page ប្រាក់ស៊ីលវខាជួបខ្ញុំនៅវីដេអូក្រោយនៅប្រទេសក្រោយទៀត bye bye.